ទៅពីព្រៃចម្លាត់ទៅអញ្ចឹងទៅផ្លូវព្រៃចម្លាត់ទៅទៅបុកលេតោហើយបានមកក្នុងយោក្នុងឪចុះមកប្រោបាទវាផ្លូវទៅហូរទៅដល់ពិភពដាលទៅដល់ព្រៃចក្រានដល់អីនោះបើចង់និយាយពីត្រឹមនៅមកទេត្រឹមនៅមកវាផ្លូវនេះគឺថាវាបាក់ហ្នឹងទេបើចឹងហើយខ្ញុំក៏បានស្រែកអន្តរាគមន៍ចុះឡើងដោយសារសម្ដេចជួរលោកបានប្រកាសបើខ្ញុំមិនច្រឡំទេឆ្នាំ2012ឬ2013ពេលដែលគាត់ជឿមកសាលាវិទ្យាល័យហ៊ុនសែនពុំពិលបើថាចាក់ទៅបើគិតពីនោះមកបើធ្វើតែមួយឆ្នាំ2គីឡូក៏ហែលហើយប៉ុន្តែមិនដឹងយ៉ាងម៉េចអានឹងខ្ញុំបើមែនទេខ្ញុំបន្ទោសទាំងខេត្តផងបន្ទោសទាំងក្រសួងសម័យផងអើយហើយ3ឯង3មិនដឹងឯងបើកាត់មួយកាត់ឲ្យកាត់ក្រុងនឹងតែកាត់ក្រុងទៅវិញនេះដូចជា9គីឡូតាមដឹង9គីឡូដើម្បីធ្វើផ្លូវមួយទៀតពង្រីកក្រុងទេមិនមែនពង្រីកទេចាក់មកខាងត្បូងមកជាប់ជាមួយនឹងផ្លូវគោះផ្លូវជាតិផ្លូវអាស្ពានលេខ2គោះផ្លូវលេខ2តែព្រោះនៅក្រុងអូនេះរកពីនេះរកតែឲ្យទៅគឺថាវាជាគោលលក្ខណៈជួយស្រួលបបសរឬក៏ហើយបង្គោលមូលកាយវិជាបរិវត្តគឺសំខាន់ទេហើយនេះមិនមែនជាហើយមកគោលបោះគោលការតាមព្រឹត្តិជាងនេះពីទុកសមានបានមួយតែគ្រប់គេមកគេឲ្យគេយកអានមកតាជាដើមឡាក់របស់គឺជាទុកចេញបច្ចុប្បន្នមានថាសុខសុវត្ថិភាពរបស់គាត់នេះសំដៅថាគ្រប់ដូចទឹកគាត់ចាំបាត់ម្ចាស់ការដល់ពេលលេខហ្នឹងឲ្យស្ពោះនេះដើម្បីកុំឲ្យវាលេខអញលើកទៅទៅស្ពោះនោះឥឡូវមិនចាំហើយអត់ហ៊ានចេញមកដែរហើយចេញមកមួយទី2គាត់ថាសមត្ថផលទៅអានឹងគេថាហ្នឹងភារកិច្ចរបស់រដ្ឋបើគេឆ្នាំក្រោយធ្វើបានដូចនេះអត់គាត់មិនដឹងហើយគាត់ចេះតែនិយាយតាមចិត្តគាត់ដឹកឃើញចិត្តបានហើយធ្វើផ្លូវបានអបិជីជនខាងកើតកើតក្រុងឬបិជីជនពីក្រុងទៅឆ្លងទៅកើតអ្វីដែលខ្ញុំនិយាយទៅប្រហែលគឺតែគាត់ច្បាស់មកគាត់យើងកែងកូនចៅវិជាបរដ្ឋទៅកាន់កំណឹងទៅច្បាំងមានស្លាប់98 2008 10ឆ្នាំក្នុងប្រវត្តិសាស្ត្របើគិតពី1953